ដែលមានការបៃតតតគ្នាថានេះធ្វើបែបនេះគឺដោយសារតែជំងឺទឹកដោះជារៀងរហូតហើយនិងអនុញ្ញាតឲ្យប្រព័ន្ធចុះប្តីថ្មីការពីល្ងាចថ្ងៃទី 23 ថ្ងៃនេះគឺដោយសារតែជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃមិនដឹងថាស្លាប់នៅថ្ងៃណាឬទេ។តេតតងទៅនឹងបញ្ហានេះនីតាក់ស៊ីក៏បានធ្វើការបកស្រាយចំពោះមុខអ្នកសារព័ត៌មានឲ្យបានជ្រាបផងដែរថានីតាក់ស៊ីបានរៀបរាប់ទៅតាមសំណួរនីមួយៗរបស់អ្នកសារព័ត៌មានថាជាការពិតណាស់លោកមានជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃមួយថ្ងៃកាត់មួយថ្ងៃកោឡើងតាមទៅហើយ ដែលជំងឺនេះគឺកើតមានអស់រយៈពេល7ទៅ8ឆ្នាំមកហើយឆ្លើយតបទៅនឹងសំណួរអ្នកកសែតទូថាតើនីតាក់ស៊ីសម្រាប់ចិត្តបែបនេះដោយសារតែជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃឬមានបញ្ហាប្រេះឆានៅក្នុងគ្រួសារនឹងប្តីប្រពន្ធនីតាក់ស៊ីបានឆ្លើយទៅវិញថារឿងលាចាស់ទៅធ្វើជាព្រះសង្ឃនៅសាលាគ្រូនេះគឺមិនមែនដោយសារតែមានបញ្ហានៅក្នុងគ្រួសារនោះទេគឺដោយសារតែមានជំងឺប្រចាំកាយតែមួយមុខតែប៉ុណ្ណោះហើយមិនតែប៉ុ
នាងក៏បានបញ្ជាក់ទៀតថានាងនឹងធ្វើកិច្ចសន្យាផ្ទេសិតទាំងអស់ទៅឲ្យប្រពន្ធដោយពុំអាចមករកគ្រឿងប្រពន្ធដោយប្រការណាមួយឡើយមុននឹងលាចាកទៅបួសតែនាងមានគម្រោងទី1នៅវត្តកុលតតឹងឆ្លងស្ពានព្រៃសំរោងប្រហែល1គីឡូម៉ែត្រនិងទី2ភ្នំគូលែនយោងតាមដែលនាងភីមនាងតាក់ស៊ីនឹងលាទៅតាមផ្លូវរហូតនេះគឺនៅចុងខែឧសភាខាងមុខបន្ទាប់ពីអ្នកទាំងពីរបានបញ្ចប់ពីកម្មវិធី សូមបញ្ជាក់ផងដែរថានេតាស៊ីនឹងមានភីមបានរួមរស់ជាប្តីប្រពន្ធនឹងគ្នានិងបានចាប់ដៃតស៊ូកសាងជីវភាពគ្រួសារនិងបានកូនប្រុសមានអាយុ10ឆ្នាំរយៈពេល15ទៅ20ឆ្នាំទៅហើយ